រំលឹកឡើងវិញកុំអោយប្រិយមិត្តស្ងាត់បាត់មុខ YouTube រំលឹកដល់កូនខ្មែរអាមេរិក Eric Penn ខ្ល้ายជាកីឡាករដំងងដែលឈ្នះខ្សែក្រវាត់ទំងន់ធ្ងន់ WBA Asia Sud សមាគមប្រិយមិត្តវិលមកកាន់នេតិបរមីនកីឡាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុច Like ជាឬក៏ Subscribe មិនអ្នកមួយផង កីឡាករប្រដាល់សកលអាមេរិក Eric Payne បានคล้ายដូចកីឡាករកម្ពុជាដំបងដែលឈ្នះខ្សែក្រវាត់ប្រភេទធំធุนរបស់ស្ថាប័ន WBA Asia ឬក៏ខ្សែក្រវាត់ប្រចាំទ្វីបអាស៊ីភាគខាងត្បូងកីឡាករវ័យ27ឆ្នាំរូបនេះបានបដួលកីឡាករឥណ្ឌូនេស៊ី Zantriya Anta Jnana នៅក្នុងទឹកទី1នៅសង្វៀនមួយក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2019នេះជាការប្រគួតសម្ពោធខ្សែក្រវាត់ WBA Asia صد បាទ Heavyweight ជាលើកដំបូងរបស់ស្ថាប័ន WBA Asia ដែលជាស្ថាប័នរៀបចំការប្រដាល់អាជីពក្នុងតំបន់អាស៊ីអូសេអានីបាទ Asia និងតំបន់ផ្សេងទៀត ស្ថាប័ននេះត្រូវបានបង្កើតឡើងនៅឆ្នាំ2014ដែលមានទីស្នាក់ការនៅទីក្រុង SEOUL ប្រទេសកូរ៉េ WBA Asia បានក្លាយជាសមាជិករបស់សមាគមប្រដាល់ពិភពលោក WBA តាំងតែពីឆ្នាំ2017ហើយបានផ្ដើមរៀបចំការប្រកួតជើងឯកតាមប្រភេទតម្ងន់និងភូមិសាស្ត្រនីមួយៗបន្ថែមទៀតផង ជួជជ័យរបស់ Eric Penn លឺគូប្រជែងឥណ្ឌូនេស៊ីមិនត្រឹមតែធ្វើឲ្យគេខ្លាចជាកីឡាករតម្បងរបស់កម្ពុជាប៉ុណ្ណោះទេតែជាម្ចាស់ខ្សែក្រវាត់ WBA Asia ซ on បាទ Hevy Wake តម្បងគេបំផុតផងដែរកើតនៅថ្ងៃទី6ខែសីហាឆ្នាំ1992នៅទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកកីឡាករ Eric បាទ Piron Penn មានម្ដាយជាអ្នកបាននៅខេត្តកម្ពូតប្រទេសកម្ពុជាមិនមានការបង្ហើបពីអតកសញ្ញាណរបស់ឪពុករបស់កីឡាកររូបនេះនោះឡើយដោយផ្អែកតាមប្រវត្តិរូបឪពុករបស់គេបានចាក់ចិញ្ចឹមពីគ្រូសានៅពេលដែលគេមានអាយុ10ឆ្នាំលោកស្រីបាទសំតោអ្នកស្រីសុធនបាទអប៉ែនដែលជាម្ដាយបានចាក់ចិញ្ចឹមពីកម្ពុជានៅកំឡុងឆ្នាំ1979ដោយដើរទៅកាន់ជំរំភៀសខ្លួននៅថៃ ខៅវីដាងពេលដែលគាត់មានអាយុ12ឆ្នាំអ្នកស្រីសុធុនបានទៅដល់ទឹកដីសាររដ្ឋអាមេរិកនៅកំឡុងឆ្នាំ1984អេរិកបានចាប់ផ្ដើមហ្វឹកហាត់ប្រដាល់នៅក្លឹប Saigon Sport Group នៅឆ្នាំ2014ហើយចាប់ផ្ដើមប្រឡូកក្នុងអាជីពប្រដាល់នៅខេសៃហាឆ្នាំ2018ដោយមានប្រវត្តិឈ្នះទាំង២ប្រកួតដំបូងរបស់ខ្លួនមុនដណ្ដើមបានជើងឯក WBA Asia Sort Here we wait a champion ជ័យជំនះពីរលើកដំបងកណ្ឡងមករបស់ Eric គឺយកឈ្នះកីឡាករថៃបាទរីវ៉ាត់ខានុំនៅថ្ងៃទី17ខែសីហាឆ្នាំ2018នឹងឈ្នះកីឡាករអង្ការឆាអ៊ិនត្រីកុងនាថ្ងៃទី29ខែមីនាឆ្នាំ2019នៅសងវៀនរ៉ាំបាទមួយ Royal Thai Boxing តតジムក្នុងទីក្រុងបាងកកប្រទេសថៃអញ្ចឹងប្រិយមិត្តណាបាទអញ្ចឹងតេតតងទៅនឹងអឺប្រវត្តិរបស់ម្ចាស់ខ្សែក្រវាត់បាទ WBA Asia Sud បាទណាប្រិយមិត្តណាឬក៏ម្ចាស់ខ្សែក្រវាត់អាស៊ីបាទទ្វីបអាស៊ីភាគខាងត្បូងហើយប្រិយមិត្តបានស្គាល់ហើយថាម្ដាយរបស់គាត់គឺជាអ្នកខេតកម្ពុជាបាទជាអ្នកខេតកម្ពុជា អញ្ចឹងបងប្អូនចូលរំសៀតចែករំលែកផងអ្នកប្រដាល់សកលបានដាក់ឈ្នះខ្សែក្រវាត់ពិភពលោកដំបូងមិនមែនអេរិកប៉ែនទីសម្រាប់កម្ពុជាកីឡាករកម្ពុជាសញ្ជាតិខ្មែរនិងរស់នៅទឹកដីកម្ពុជាដំបូងគេបំផុតដាក់ឈ្នះខ្សែក្រវាត់ពិភពលោក WBC នោះគឺវិសវុតវិសវុតបានវាយសិស្សប្អូនម៉ានីប៉ាគេអើឲ្យសន្លប់នៅស្ថានីយ៍ទ្រទួល លេខ3កាលពីកំឡុងឆ្នាំ1910ស្ដើងប្រេមណាបាទខ្ញុំផលិតឆ្នាំទៅហើយកាលនោះគឺវិសវឌ្ឍបងវិសំផាស់ឬក៏បងប្រុសរបស់អេលីតសំផាស់នៅពេលបច្ចុប្បន្ននេះហើយជាអ្នកក្រងខ្សែក្រវាត់ពិភពលោកប្រដាសកលអាជីពដំឡើងបំផុតរបស់កម្ពុជាគឺស្ថាប័ន WBC ណាបងប្អូនណាឥឡូវនេះយើងមានមួយរូបដែរគឺ Erik Paen កូនខ្មែរបាទសញ្ជាតិអមរិក បាទកូនខ្មែរសញ្ជាតិអាមេរិកអញ្ចឹងបងប្អូនណាត្រូវតែស្ដៅជ្រៀវឲ្យដឹងហើយបងប្អូនកុំកុំកុំភ្លេចពួកគាត់ដែលពួកគាត់មានស្នាដៃច្រើនណាស់បាទដូចដូចលោក Eric Paint ជាងគាត់វាយ3 4ដងម្តងចាញ់គាត់វាយគេសន្លប់ទាំងអស់អត់មិនទាន់មាននរណាគេវាយជាមួយគាត់ចប់ទឹកទេនៅទេបងប្អូនណាយ៉ាងខ្ពស់3ទឹកអស់ហើយណាប្រេមណាមកម្តងម្តងវាយពេញរອບតោននោះបាទណាបើយើងនិយាយពីតំនឹងដៃ អញ្ចឹងតាកតងបានតំណាងអាតថបតព័រមីនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា